តើគួរចាប់ផ្ដើមការវិនិយោគពីចំណុចណា?អត្ថបទខាងក្រោមនេះនឹងជួយអ្នកឲ្យយល់ពីមូលដ្ឋានគ្រឹះនិយមន័យនៃការវិនិយោគហើយត្រូវចាប់ផ្ដើមវិនិយោគពីចំណុចណាដោយរបៀបណា? 1. ត្រៀមទុននិងប្រភពទុន។បើសួរថាត្រូវប្រើទុនប៉ុន្មានទើបគ្រប់ពួកយើងគិតថា250ដុល្លារគឺអ្នកអាចចាប់ផ្ដើមការវិនិយោគបានហើយ។ទោះបីយ៉ាងណាអ្នកគួរតែសងបំណុលរយៈពេលខ្លីរបស់អ្នកឲ្យអស់សិនហើយបំណុលរយៈពេលវែងដូចជាការទិញផ្ទះបណ្ដាក់អ្នកត្រូវបន្តសងទៅតាមគម្រោងធម្មតា2ត្រូវវិនិយោគតែនៅក្នុងទំហំទឹកប្រាក់សេរីរបស់អ្នកវិនិយោគគឺមានហានិភ័យពេលវិនិយោគអ្នកតែងតែប្រទះទោះតិចឬច្រើនហើយអាចខាតបង់លុយទាំងនោះដូច្នេះដើម្បីជីវភាពរស់នៅអ្នកត្រូវបែងចែកប្រាក់ចំណូលសម្រាប់វិនិយោគនិងការចំណាយប្រចាំថ្ងៃ3លើកទឹកចិត្តអ្នកគួរតែទិញធានារ៉ាប់រងការធានារ៉ាប់រងគឺជាប្រភេទនៃការវិនិយោគមួយដែលមានហានិភ័យទាបនិងប្រសិទ្ធភាពខ្ពស់4ត្រៀមខ្លួនរៀនពីចំណេះដឹងពីការវិនិយោគតើអ្នកគួរតែវិនិយោគលើវិស័យណាមានហានិភ័យដូចម្តេចរៀនពីរបៀបគ្រប់គ្រងហិរញ្ញវត្ថុគ្រប់គ្រងបុគ្គលិក5ចំណាយពេលរៀបចំការងារអ្វីក៏ដោយទាមទារការលះបង់ពេលវេលាកម្លាំងកាយចិត្តដើម្បីស្វែងយល់ប្រសិនបើអ្នកចង់សន្សំសំចៃពេលវេលាអ្នកអាចប្រើសេវាកម្មប្រឹក្សាយោបល់ឬក៏អានពីគម្រោងវិនិយោគរបស់គេមុនមួយចំនួនដើម្បីស្វែងយល់បញ្ហាគ្រឹះមុនពេលសម្រេចចិត្តធ្វើវិនិយោគការងារវិនិយោគអ្នកគ្រាន់តែចំណាយពេល2ទៅ3ម៉ោងក្នុងមួយសប្តាហ៍ដើម្បីស្វែងយល់និងរៀបចំគណនីគឺគ្រប់គ្រាន់6បង្កើតគម្រោងវិនិយោគអ្នកគួរតែកំណត់គោលបំណងនៃគម្រោងវិនិយោគឲ្យបានជាក់លាក់ដូចជាកំណើនប្រចាំឆ្នាំប៉ុន្មានភាគរយទៅលើវិស័យអ្វីកម្រិតហានិភ័យអាចទទួលយកដើម្បីជ្រើសយកប្រភេទវិនិយោគស័ក្តិសមនឹងអ្នកតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច